អ្នកគ្រូឈ្មោះរតសោណាបង្រៀននៅវិទ្យាល័យជាស៊ីមជ្រៅចង្វា Perian Marian Jump, net mean let the peep. Mui, and for a mean, that tong the nung for what they say. Nung, pra pra for a mean, then no, dump by people near, peace the tan a peep near your by. Nose a my long way, sat about the dump from mui. P. At the by, peace the tan a peep near your by. Nung near your by, the norm, the walk for the year, nose a my long way, sat about the dump from mui. So that's some kind of rap net success. Mui Ban dung pee in your bite, the norm, some my long way. Chlop but some rap, chlop and jang, mok nong satana peep, just right. Robba, cruza, sakum, nung sankum, thy net compung, runo. Pee, mean let the peep, pra pra, chum that dung. Die to two ban, pika, saksa, um pee in your bite, the norm, some my long way. Dump by chlop, but no smart day, throw lang, nung chirra. No, no, your bay, the norm, lord, what pretty cheer, crook jam run. Die band, but I took dots of night, I come bong, lurping it the theatre, the bay kailum all. Nung look a poor, succumb a peep, then sold. Success, rice you one time. Dump bay, I can't do no, one neck, no pale pajaban. Nung and I could. Me and car, rich and rhyme, can't tie, prosa line. But top people of old band, dung piece, rats some cans, a rap net success, I know. ដូច្នេះអ្នកគ្រូមានរូបភាពពីសម័យលង្វែកមកបង្ហាញបងប្អូនទាំងអស់គ្នាចា៎យើងតាមដានពីរូបភាពសម័យលង្វែកចា៎រូបភាពនេះគឺអ្នកគ្រូចង់បង្ហាញពីសកម្មភាពនៃការដឹកនាំព្រះមហាក្សត្រគណៈធ្វើឲ្យប្រជាជនដែលរស់នៅក្នុងសម័យលង្វែកហ្នឹងគឺគាត់មានការលក់ដូរមានទំនាក់ទំនងគ្នា ຈັ່ງໃດປີຂອງການດຶກນໍາຂອງព្រះມະຫາກະສັດຖືເອົາປະຊາຊົນໃນក្នុងສະໄໝລົງເວດມີຊີພິບທຸກທີຣີອາຍມີຕັ້ງປີຕິສາປະກອບຫມົກລະບໍໃຫ້ព្រះມະຫາກະສັດໄວ້ຍັງເຄີຍມີກອດບານຈົກສູ້ສົກຕົກຕໍ່ດອລປະຊາກະສິກໍພ້ອມໄດ້ຈາກປະຊາອາຊີບກໍໄດ້ກອດຮູ້ໃນຍັງປະຈຸບັນຍັງຫາຍພາສານັ້ນຖ້າອາຊີບກໍຈັ່ງປີສະໄໝມຸນຍັງຫາຍຖ້າແນ່ລູດໂດໃນຕາມສາຫຼືຫມູ່ອີ່ຈັ່ງ
ស្ថានភាពរស់នៅគឺល្អប្រសើរផងដែរចា៎អញ្ចឹងបន្ទាប់មកពីបងប្អូនបានទស្សនារូបភាពនេះហើយអ្នកគ្រូនឹងមានសំណួរសំណួរតើប្រតិជាខ្មែរបន្តនិរន្តរភាពដឹកនាំប្រទេសដោយរបៀបណាអ្នកគ្រូសូមបញ្ជាក់ម្ដងទៀតតើប្រតិជាខ្មែរបន្តនិរន្តរភាពដឹកនាំប្រទេសដោយរបៀបណាអ្នកគ្រូសូមបញ្ជាក់ម្ដងទៀតតើប្រតិជាខ្មែរបន្តនិរន្តរភាពដឹកនាំប្រទេសដោយរបៀបណាក្នុងសំណួរនេះអ្នកគ្រូមានចម្លើយ3សម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសចម្លើយទាំង3នោះគឺកនយោបាយក្នុងប្រទេសកនយោបាយក្នុងប្រទេសខនយោបាយក្រៅប្រទេសខនយោបាយក្រៅប្រទេសកនយោបាយក្នុងប្រទេសនិងនយោបាយក្រៅប្រទេសកនយោបាយក្នុងប្រទេសនិងនយោបាយក្រៅប្រទេសក្នុងសំណួរនេះមានចម្លើយ3ក្នុងចម្លើយទាំង3នេះគឺមានចម្លើយតែមួយទេដែលត្រឹមត្រូវអ្នកគ្រូនឹងទុកពេលឲ្យបងប្អូនធ្វើការជ្រើសរើសនៅចម្លើយដែលត្រឹមត្រូវចា៎ពេលវេលាដែលអ្នកគ្រូបានកំណត់នោះឥឡូវមកដល់ទីបញ្ចប់ហើយដូច្នេះបងប្អូនបានត្រៀមចម្លើយដែលត្រឹមត្រូវហើយមែនទេអញ្ចឹងយើងនឹងធ្វើការទៀងទាត់នៅចម្លើយដែលត្រឹមត្រូវទាំងអស់គ្នាក្នុងសំណួរនេះចម្លើយដែលត្រឹមត្រូវគឺជាចម្លើយដែលត្រឹមត្រូវគឺជាចម្លើយកនយោបាយក្នុងប្រទេសនិងនយោបាយក្រៅប្រទេស
Rì ai chùm lòi có, nâng chùm lòi khó, chia chùm lòi đai mình trăm trừ. Vì thế này, cụ nâng thua ca bỏ sài nơi chùm lòi đai trăm trừ này dụ bài khăn ông bà tế, nâng này dụ bài krai bà tế. Dân bà ôn mọc rời lệch mơ bì sẽ thay nạp hiếp này dụ bài nơi xa mai lùng vệ bình. Dân khởi anh tha ở bà rì chía, bàn đất nòm bà tế. Tạm bài này dụ bài khăn ông bà tế, nâng này dụ bài krai bà tế. Lấy dân mơ này dụ bài khăn ông bà tế. ແລະນີ້ຄືຢືນນະໂຍບາຍក្រៅប្រទេសຈັ່ງນະໂຍບາຍក្នុងប្រទេសນັ້ນແບບນາຈັ່ງບ່ອນໆຕາມດານຕັ້ງອອກຄະນີ້ຈ້າព្រះបាទສັດທາທີ 1 នៅក្នុងពេលនោះព្រះចេជថាទី1មានព្រះជន្មត្រឹមតែ11ភាសាទេដោយសារតែព្រះបាទសត្ថាទី1នឹងទ្រង់ខ្លាចព្រះហនុចធ្វើការដណ្ដើមរាជទៅព្រះអង្គដាក់រាជថ្វាយបុត្របុត្របងដែលមានព្រះជន្មត្រឹមតែ11ភាសាដូច្នេះធ្វើឲ្យមានវិបត្តិរាជវង្សកើតឡើងជាញឹកញាប់នៅពេលដែលមានវិបត្តិរាជវង្សកើតឡើងធ្វើឲ្យ ខ្សាត់នេះមួយមួយធ្វើការពឹងប្រទេសដតីទៀតក្នុងការដណ្ដើមអំណាចគ្នានៅពេលនោះធ្វើឲ្យខ្មែររបស់យើងនៅអស់រិទ្ធានុភាពបាននេះថាអស់អំណាចហើយយើងមើលរីឯនយោបាយក្រៅប្រទេសចានយោបាយក្រៅប្រទេសបាននេះថាក្នុងសម័យលង្វែកនោះប្រទេសជាពុំស្គាល់ពីព្រំដែនដោយសារអីដោយសារតែក្នុងសម័យនោះគឺប្រទេសជប៉ាជារណាំង រវាងប្រទេសជិតខាងជាមួយនឹងប្រទេសកម្ពុជាហើយម្យ៉ាងទៀតព្រះរាជាក៏បានរំដោះខេត្តដែលបាត់បង់ទៅសៀមមកវិញហើយក៏ធ្វើការទំនាក់ទំនងជាមួយនឹងពួករ៉ុបផងដែរដូចជាពួកប៉តិកាលនិងអេស្វាងនេះគឺជានយោបាយក្រៅប្រទេសក្នុងការទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសនៅខាងក្រៅដែលគាត់មានអំណាចហើយមានសេដ្ឋកិច្ចផងដែរ ចា៎អញ្ចឹងនេះគឺជាស្ថានភាពនយោបាយរបស់ប្រទេសកម្ពុជាយើងសម័យកាលសម័យលង្វែកចា៎បន្ទាប់ពីបងប្អូនបានដឹងខ្លឹមសារនេះហើយដូច្នេះយើងជួបគ្នាជាមួយនឹងវឹកហាត់ចា៎វឹកហាត់ទី1ចំពោះនយោបាយក្នុងប្រទេសតើមានព្រឹត្តិការណ៍អ្វីកើតឡើងអ្នកគ្រូសុំបញ្ជាក់ម្ដងទៀតចំពោះនយោបាយក្នុងប្រទេសតើមានព្រឹត្តិការណ៍អ្វីកើតឡើងអ្នកគ្រូបញ្ជាក់ម្ដងទៀត ចំពោះនយោបាយក្នុងប្រទេសតើមានព្រឹត្តិការណ៍អ្វីកើតឡើងក្នុងសំណួរនេះអ្នកគ្រូមានចម្លើយ3សម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសចម្លើយទាំង3នោះគឺកព្រះបាទសត្ថាទី1ដាក់រាជវិបត្តិរាជវង្សខ្មែរអស់រិទ្ធានុភាពកព្រះបាទសត្ថាទី1ដាក់រាជវិបត្តិរាជវង្សខ្មែរអស់រិទ្ធានុភាពខវិបត្តិរាជវង្ស ខវិបត្តិរាជវង្សកខ្មែរអស់រិទ្ធានុភាពដូច្នេះក្នុងចម្លើយទាំង3នេះមានចម្លើយមួយដែលត្រឹមត្រូវអ្នកគ្រូទុកពេលឲ្យបងប្អូនធ្វើការគិតហើយជ្រើសរើសចម្លើយដែលត្រឹមត្រូវ ពេលវេលាដែលអ្នកគ្រូបានកំណត់នោះមកដល់ទីបញ្ចប់ហើយបងប្អូនបានត្រៀមចម្លើយដែលត្រឹមត្រូវហើយមែនទេដូច្នេះយើងធ្វើការផ្ទៀងផ្ទាត់ចម្លើយដែលត្រឹមត្រូវទាំងអស់គ្នាចំពោះសំណួរនេះចម្លើយដែលត្រឹមត្រូវគឺជាចម្លើយកព្រះបាទសត្ថាទី1ដាក់រាជវិបត្តិរាជវង្សខ្មែរអស់រិទ្ធានុភាពរីឯចម្លើយខនិងចម្លើយគ ជាចម្លើយដែរមិនត្រឹមត្រូវអ្នកគ្រូសុំបញ្ជាក់ម្ដងទៀតក្នុងសំណួរនេះចម្លើយដែរត្រឹមត្រូវគឺជាចម្លើយកដូច្នេះយើងមកជួបគ្នាជាមួយនឹងវឹកហាត់ទី2វឹកហាត់ទី2ចំពោះនយោបាយក្រៅប្រទេសតើមានព្រឹត្តិការណ៍អ្វីកើតឡើងអ្នកគ្រូសុំបញ្ជាក់ម្ដងទៀតចំពោះនយោបាយក្រៅប្រទេសតើមានព្រឹត្តិការណ៍អ្វីកើតឡើងអ្នកគ្រូបញ្ជាក់ម្ដងទៀត
ចំពោះនយោបាយក្រៅប្រទេសតើមានព្រឹត្តិការណ៍អ្វីកើតឡើងក្នុងសំណួរនេះមានចម្លើយ3សម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសចម្លើយទាំង3នោះគឺកពុំមានពុំបានគិតពីព្រំដែនកពុំបានគិតពីព្រំដែនខព្រះរាជាខ្មែររំដោះខេត្តដែលបាត់បង់ខព្រះរាជាខ្មែររំដោះខេត្តដែលបាត់បង់ កពុំបានគិតពីព្រំដែនព្រះរាជាខ្មែររំដោះខេត្តព្រមទាំងទំនាក់ទំនងរបកពុំបានគិតពីព្រំដែនព្រះរាជាខ្មែររំដោះខេត្តទំនាក់ទំនងរបក្នុងចម្លើយទាំង3នេះគឺមានចម្លើយមួយដែលត្រឹមត្រូវដូច្នេះអ្នកគ្រូទុកពេលឲ្យប្អូនគិតក្នុងការជ្រើសរើសចម្លើយដែលត្រឹមត្រូវ ចាឥឡូវពេលវេលានៃអ្នកគ្រូបានកំណត់នោះមកដល់ទីបញ្ចប់ហើយដូច្នេះថាតើចម្លើយដែលត្រឹមត្រូវនោះមួយណាយើងនឹងធ្វើការផ្ទៀងផ្ទាត់ទាំងអស់គ្នាក្នុងសំណួរនេះចម្លើយដែលត្រឹមត្រូវគឺជាចម្លើយចាចម្លើយអីដែរបងអូនចម្លើយដែលត្រឹមត្រូវគឺជាចម្លើយកពុំបានគិតពីព្រំដែនព្រះរាជាខ្មែររំដោះខេត្តទំនាក់ទំនងរបរីឯចម្លើយក នឹងចម្លើយខជាចម្លើយដែលមិនត្រឹមត្រូវដូច្នេះអ្នកគ្រូបញ្ជាក់ម្ដងទៀតចម្លើយដែលត្រឹមត្រូវគឺជាចម្លើយកពុំបានគិតពីព្រំដែនព្រះរាជាខ្មែររំដោះខេត្តទំនាក់ទំនងអរុកអញ្ចឹងអ្នកគ្រូនឹងធ្វើការបកស្រាយបន្តិចការដែលពុំបានគិតពីព្រំដែនមិនមែនថាព្រះរាជាមិនបានគិតទេចង់និយាយថានៅពេលនោះប្រទេសចម្ប៉ាគឺនៅចំកណ្ដាលជារនាំងខាងរវាងប្រទេសសៀម ផងដែរហើយរីឯព្រះរាជាខ្មែររំដោះខេត្តនៅក្នុងនយោបាយក្រៅប្រទេសនេះព្រះបាទបរមរាជានៅឆ្នាំ 1574 ទ្រង់បានចុះសន្ធិសញ្ញាសម្ព័ន្ធភាពជាមួយនឹងសៀមធ្វើឲ្យសៀមប្រគល់ខេត្តនគររាជសីមាចន្ទបុរីបស្ចិមបុរីមកឲ្យខ្មែរវិញហើយក្នុងពេលនោះដែរទំនាក់ទំនងរបស់ព្រះអង្គក៏បានទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសនៅខាងក្រៅ មានន័យថាទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសនៅអឺរ៉ុបផងដែរបន្ទាប់មកទៀតយើងនឹងជួបគ្នាជាមួយបឹកហាត់ទី3បឹកហាត់ទី3តើព្រះបាទសត្ថាទី1បានដាក់រាជថ្វាយបត្រាព្រះនាមអ្វីអ្នកគ្រូសូមបញ្ជាក់ម្ដងទៀតតើព្រះបាទសត្ថាទី1បានដាក់រាជថ្វាយបត្រាព្រះនាមអ្វីអ្នកគ្រូសូមបញ្ជាក់ម្ដងទៀត តើព្រះបាទសត្ថាទី1បានដាក់រាជថ្វាយបត្រាព្រះនាមអ្វីក្នុងសំណួរនេះអ្នកគ្រូមានចម្លើយ3សម្រាប់ឲ្យប្អូនធ្វើការជ្រើសរើសចម្លើយទាំង3នោះគឺកព្រះបាទបរមរាជាកព្រះបាទបរមរាជាខព្រះបាទជ័យជេដ្ឋាទី2ខព្រះបាទជ័យជេដ្ឋាទី2គព្រះបាទ ព្រះនាមជ័យជេដ្ឋាទី1គព្រះនាមជ័យជេដ្ឋាទី1អ្នកគ្រូទុកពេលវេលាឲ្យបងប្អូនបានគិតបន្តិចក្នុងការជ្រើសរើសចម្លើយដែលត្រឹមត្រូវ ចាឥឡូវពេលវេលាដែលអ្នកគ្រូបានកំណត់នោះមកដល់ទីបញ្ចប់ហើយបងប្អូនបានត្រៀមចម្លើយដែលត្រឹមត្រូវហើយដូច្នេះយើងធ្វើការទៀងផ្ទាត់ទាំងអស់គ្នាថាតើសំណួរនេះចម្លើយដែលត្រឹមត្រូវគឺជាចម្លើយមួយណាចាចម្លើយដែលត្រឹមត្រូវគឺជាចម្លើយចម្លើយអីដែរបងប្អូនគឺជាចម្លើយកព្រះនាមជ័យជេដ្ឋាទី1ជាចម្លើយដែលត្រឹមត្រូវរីឯចម្លើយក នឹងចម្លើយខជាចម្លើយដែលមិនត្រឹមត្រូវអ្នកគ្រូសូមបញ្ជាក់ម្ដងទៀតចម្លើយគព្រះនាមជ័យជេដ្ឋាទី1ជាចម្លើយដែលត្រឹមត្រូវ
ព្រោះនៅពេលដែលក្នុងរជ្ជកាលរបស់ព្រះបាទសត្ថាទី 1 ព្រះជ័យជេដ្ឋាទី 1 សោយរាជបន្តពីព្រះបាទសត្ថាទី 1 ក្នុងព្រះជន្មប៉ុន្មានព្រះវស្សា អ្នកគ្រូសូមបញ្ជាក់ម្ដងទៀត តើព្រះបាទជ័យជេដ្ឋាទី 1 សោយរាជបន្តពីព្រះបាទសត្ថាទី 1 ក្នុងព្រះជន្មប៉ុន្មានព្រះវស្សា អ្នកគ្រូសូមបញ្ជាក់ម្ដងទៀត ព្រះបាទជ័យជេដ្ឋាទី 1 សោយរាជបន្តពី ព្រះបាទសត្ថាទី 1 ក្នុងព្រះជន្មប៉ុន្មានព្រះវស្សា ក្នុងសំណួរនេះអ្នកគ្រូមានចម្លើយ 3 សម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើស ចម្លើយទាំង 3 នោះគឺ ក ព្រះជន្ម 11 ព្រះវស្សា ក ព្រះជន្ម 11 ព្រះវស្សា ខ ព្រះជន្ម 12 ព្រះវស្សា ខ ព្រះជន្ម 12 ព្រះវស្សា Cô Prechun đập bấy Prech vô xa. Cô Prechun đập bấy Prech vô xa. Nông châm lời tiền bấy ní cứ miên châm lời mùi để trăm trời. Đôi chân này nè cử tục bê lại bộ bốn đập bấy thuộc cả chân rơ nơi châm lời để trăm trời. ចា៎ឥឡូវពេលវេលាដែលអ្នកគ្រូបានកំណត់នោះមកដល់ទីបញ្ចប់ហើយដូច្នេះបងប្អូនបានត្រៀមចម្លើយត្រឹមត្រូវហើយមែនទេសម្រាប់សំណួរនេះចម្លើយដែលត្រឹមត្រូវរបស់យើងត្រូវនឹងអក្សរ 1 ណាយើងនឹងធ្វើការទៀងទាត់ទាំងអស់គ្នាចម្លើយដែលត្រឹមត្រូវគឺជាចម្លើយកព្រះជន្ម 11 ព្រះវស្សាជាចម្លើយដែលត្រឹមត្រូវរីឯចម្លើយខនិងចម្លើយគ ជាចម្លើយដែលមិនត្រឹមត្រូវអ្នកគ្រូនឹងបញ្ជាក់ឡើងវិញចម្លើយដែលត្រឹមត្រូវគឺជាចម្លើយកព្រះជន្ម 11ព្រះវស្សាដោយសារតែនៅក្នុងរាជព្រះបាទសត្ថាទី 1មានវិបត្តិរាជវង្សកើតឡើងហើយព្រះអង្គខ្លាចព្រះហនុចដណ្ដើមរាជដូច្នេះព្រះអង្គក៏បានដាក់រាជថ្វាយព្រះបត្រាច្បងដែលមាននាមថាជ័យជេដ្ឋាទី 1នៅពេលនោះបុត្រច្បងមានប្រជញ្ញត្រឹមតែ 11ព្រះវស្សាទេចា៎អញ្ចឹងបន្តពីបងប្អូនបានដឹងបានវឹកហាត់លំហាត់វឹកហាត់ទី 4ហើយនោះឥឡូវយើងមកជួបគ្នានៅខ្លឹមសារសង្ខេបសម្រាប់ថ្ងៃនេះចា៎នេះគឺជាខ្លឹមសារសង្ខេបដែលយើងបានសិក្សាពីស្ថានភាពនយោបាយសម័យលង្វែកសតវត្សទី 16 ចា៎នយោបាយក្នុងប្រទេសគឺក្នុងរាជព្រះបាទសត្ថាទី 1ធ្វើឲ្យប្រទេសយើងជួបនឹងវិបត្តិរាជវង្សជាញឹកញាប់ហើយព្រះអង្គក៏បានដាក់រាជថ្វាយបត្រាច្បងពេលនោះធ្វើឲ្យខ្មែរអស់រិទ្ធានុភាពរីឯនយោបាយក្រៅប្រទេសវិញពុំកង្វល់ពីព្រំដែនទេដោយសារអីបានជាប្រជានៅពេលនោះក៏អត់សូវព្រះអង្គអត់សូវខ្វល់ពីព្រំដែន ដោយសារតែព្រំដែនភាគខាងកើតយើងមានប្រទេសជប៉ាដែលជារនាំងខាំងហើយជាប្រទេសមួយដែលរឹងមាំកាលពីសម័យនោះផងដែររីឯព្រះរាជាទ្រង់ក៏បានរំដោះខេត្តដែលបាត់ទៅមកវិញផងដែរហើយព្រះអង្គក៏ធ្វើការទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសផ្សេងៗទៀតនៅអឺរ៉ុបដូចជាព័រទុយហ្គាល់និងអេស្ប៉ាញចា៎ចំពោះខ្លឹមសាររបស់យើងថ្ងៃនេះដល់ទីបញ្ចប់ហើយ